បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះឆ្ងាញ់មွတ်ទៀតហើយបងប្អូនគឺមុខមហូបសាច់3 4 5សេះបងប្អូនមិនមែនសាច់ពិសេសទេគឺសាច់3 4 5សេះតែម្ដងបាទហើយមុខមហូបមួយមុខនេះពុកម៉ែបងប្អូនណាធ្លាប់ហូបហើយគឺដឹងថាជាតិដប៊លជាតិតែម្ដងនិយាយទៅគឺឆ្ងាញ់ហ្មងហើយសម្រាប់ការស្លថ្ងៃនេះដែរបងប្អូនគឺខ្ញុំអត់បានប្រើទឹកប្រៃអីទេគឺខ្ញុំប្រើទឹកដូងសុទ្ធតែម្ដងគឺក្លាត្រីបងប្អូនសាច់ក្លាត្រីហ្នឹងណាសាច់ដើរ រ ौसी តាមមាត់មាត់តលេហើយសម្រាប់ក្លាត្រៃនេះផងដែរគឺខ្ញុំទិញពីបងប្អូនជនជាតិអ៊ីស្លាមក៏រថយន្តរថយន្តអីចឹងក៏ដាក់មើលណេះអីចឹងទៅក៏ជាប់មើលជាប់អីក៏ទៅគាត់ឃើញក៏គាត់យល់មុនអ៊ីចឹងខ្ញុំក៏ទិញដែរបងប្អូនហើយសម្រាប់ក្លាត្រៃនេះផងដែរ4គីឡូបងប្អូនហើយស្អាតវាល្អមែនទែនមែនអ្ហ៎ហើយខ្ញុំទៅអត់ទាល់ពួកម៉ាក់ខ្ញុំក៏កាប់រួចហើយរៀបចំគ្រឿងទុកឲ្យខ្ញុំឲ្យស្អាតខ្វះតិចតួចគឺរបបថែមអ៊ីចឹងណា ហើយខ្ញុំដាក់កកកໄວ້ឲ្យដាច់ទឹកព្រៃហើយបន្តមកនេះគឺខ្ញុំដុសវាទឹកម្ដំហើយថ្ងៃនេះចក្រានគឺជាល្អបងប្អូនឥឡូវខ្ញុំដាក់ឆាជាមួយនឹងប៉60សិនបងប្អូនថ្ងៃនេះមក slow ឲ្យវាត្រូវស្តង់ដារណាតែគ្រាន់តែថាវាខ្វះមុខខ្វះក្រោយដែរបងប្អូនមិនថាតកន្លែងសំណង់វារៀងយ៉ាប់បន្តិចគ្រាន់តែសារនេះគឺឆាគ្រឿងឆាអីត្រឹមត្រូវដាក់មកទេស្អើមទេអីគឺអែមស្រែមហើយបងប្អូនពេញលេងហើយសំខាន់ចក្រានហ្នឹងហ្មងចក្រានបងប្អូនដាក់ឥតបិឆយังទៅ អីអស់ខ្វះទេបងប្អូនអាមទាណាខូចៗហ្នឹងគឺដុតខ្ទេចខ្ទីអស់ហើយពេញលេងពេញឆាញ់ហើយធីមយើងឥឡូវនេះដាក់គ្រឿងចូលបងប្អូនហើយគ្រឿងមានអីទៅបងប្អូនគុលក្រៃរំដីស្លឹកក្រូចអីអីហ្នឹងប្រទេសហ្នឹងបងប្អូនគឺសំអាញ់សំអាញ់ទេសម្រាប់ស្រនេះគឺស្រក្រាក់បងប្អូនក្រាក់បន្តែយើងប្រើគ្រឿងរៀងក្រហមបន្តិចដើម្បីឲ្យវាល្អមើលណាហើយមិនត្រឹមតែល្អមើលទេគឺថាវាល្អឆ្ងាញ់ទៀតហើយសម្រាប់សត្វនេះគឺມັນងាយរហើយបានហូបទេបងប្អូនយូយូ មានគេយកមលក់1 2 1 2ហ្នឹងប៉ុន្តែអាសັດហ្នឹងបងប្អូនខ្ញុំស้มបច្ចៈណាគឺខ្ញុំទិញគេទេគឺខ្ញុំមិនបានទៅរកមកពីណាទេគឺទិញគេបន្ទាប់ពីខ្ញុំឆាគ្រឿងហើយឥឡូវនេះគឺខ្ញុំដាក់សាច់ចូលហើយសម្រាប់សាច់នេះគឺបងប្អូនហូបទៅឆ្ងាញ់ហើយទៅជាក់សាច់ល្អណាអានេះស្តៀងសតឆ្មាយីទៅដូចឆ្មាបេះដាក់តែម្ដងហើយបងប្អូនណាចូលចិត្តហូបឆ្មាហូបអីហ្នឹងគឺស្គល់អាសັດហ្នឹងហើយឥឡូវយើងមកបន្តថែមជាមួយនឹងគ្រឿង បញ្타이បងប្អូនដាក់ជាមួយនឹងស្កលសមួយហើយជាកន្លះវេកដែរណាហើយជាមួយនឹងអាប៊ីចេងហើយสําหรับម្ហូបថ្ងៃនេះដែរគឺខ្ញុំអត់ប្រើទឹកទេបងប្អូនដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងណាគឺខ្ញុំប្រើទឹកដូងសុទ្ធតែម្ដងដោយសារតាខ្ញុំកកោវាឲ្យដាច់ទៅប្រេងវាសារឲ្យនិយាយទៅឆ្អិនបាត់ហើយគ្រាន់តែនេះក៏ដាក់ឆាជាមួយគ្រឿងហើយបន្តមកដល់នឹងយើងរំងាស់ជាមួយទឹកដូងហើយสําหรับម្ហូបនេះគឺខ្ញុំប្រើតែទឹកដូង២ផ្លែទេគឺឆ្អិនល្អតែម្ដង និយាយពីរសជាតិវិញបងប្អូនគ្រាន់តែសម្រោះហើយយើងគ្រាន់តែមើលក៏យើងជឿជាក់ថាម្ហូបហ្នឹងវាឆ្ងាញ់ក្នុងកម្រិតណាដែរអញ្ចឹងហើយយូយជូបចំគ្នាម្ដងបានអាហ្នឹងញ៉ាំក៏ដរហើយបងប្អូនបាទហើយសម្រាប់សัตว์នឹងដែរបងប្អូនគឺបងប្អូនខ្លះច្បាស់ជាចូលខមិនទើសទៀតហើយត្រង់ចំណុចថាពួកគាត់គិតថាជាសัตว์ប្រីខ្ញុំទទួស្គាល់ថាអាហ្នឹងគេមិនចំទេវាតែនៅក្នុងប្រីទេឥឡូវខ្ញុំនិយាយលើមួយទៀតបងប្អូនត្រីក៏ជាត្រីរបស់ប្រីត្រីរបស់ทะเลដែរ កដុលគាត់ជិះកដុលរបស់ព្រៃកដុលរបស់តលេដែរបងប្អូនចាប្រឡោកអីដូចគ្នាអញ្ចឹងណាអញ្ចឹងកុំអោយតឃើញរូបភាពយើងវាទៅធ្វើឆៅឆៅតាំងពេជឲ្យបើគាត់រកបានឲ្យគាត់ពឹងអាស្រ័យទៅលើមុខរបរអស់ហ្នឹងបណ្ដាខ្ញុំគ្រប់គ្រងរឿងសัตว์ស្លាប់សัตว์អីគឺកុំកុំនាំគ្នាបំមិនកុំនាំគ្នារកអីបងប្អូនតែប្រភេទសាច់សัตว์ចឹងចឹងអាហ្នឹងយើងថាវាយើងយកមកលក់ដូរអីខ្ញុំមិនដឹងថាត្រូវឬខុសទេបណ្ដាខ្ញុំឃើញគាត់លក់ ក៏ជួយទិញគាត់ដែរណាមួយក៏ចង់ហូបអីចឹងណាអញ្ចឹងហើយក្នុងវីដេអូនេះផងដែរបើសិនជាពុកម៉ែបងប្អូនណាដែលមិនពេញចិត្តឬក៏មិនចូចិត្តណាក៏សំខាន់តៃប្រៃទោះផងហើយបើខ្ញុំបាទនិយាយទៅលឺលុបរាល់ពាក្យបិចសំដីអីកន្លែងណាវាមិនសមរម្យក៏សំខាន់តៃប្រៃទោះផងដែរឥឡូវនេះមកហូបយើងឃើញថាឆ្អិនល្អហើយពុកម៉ែបងប្អូនគឺពុះក្រែកក្រែកក្រែកតែម្ដងបាទឥឡូវនេះខ្ញុំមកដាក់ជាមួយនឹងស្លឹកកត្របបងប្អូនអរស្របបងប្អូនខ្លះហៅស្ដៅ ស្រុកបងប្អូនខ្លះហៅស្លឹកកត្របហើយสําหรับស្លឹកកត្របនេះបងប្អូនត្រូវជាមួយអាសាច់ពិសេសឬក៏អាសាច់ខ្លាត្រៃឬក៏សាច់ជ្រូកប្រៃជ្រូកអីចឹងណាហើយដោយជ្រូកប្រៃជ្រូកអីហ្នឹងក៏គេមានចំលូដែរលើมันមិនមែនតើរបស់ប្រៃទេចឹងហើយសូមអោយបងប្អូនមេត្តាយោគយល់កុំយល់ច្រឡំថារបស់នេះជារបស់ប្រៃយើងសัตว์កម្រសัตว์អីបងប្អូនណាហើយសត្វណាក៏មានជីវិតដែរតែខ្ញុំដូចនិយាយខាងដើមចឹងបើសัตว์ស្លាប់គឺ នំគ្នាការពីទៅព្រោះវានៅហើនៅខាងលើវាជាสะផនភាពមួយដែរវាល្អមើលណាតែបើឡូវហូបយើងជាអិនបបាយបងប្អូនមកញ៉ាំជាមួយខ្ញុំបាទទាំងអនគ្នាញ៉ៃទៅមុខមហូបបមុខនេះបងប្អូនជាតិមកញ៉ៃមែនបានដាក់ជាមួយនឹងជាជាឬក៏ស្រាស្រល្អស្រាឆ្នាំអីបានចាប់ពីរចាប់កែវពីរកែវអីស្រួលទใสថ្ងៃទំនេរអីចឹងជុំគ្នាអីបន្តិចបន្តិចណាតែក៏ញ៉ាំច្រើនពេកព្រោះដោយសារសេដ្ឋកិច្ចវាមិនសូវ ជាល្អទេបងប្អូនពិបាករលុយអញ្ចឹងហើយយើងកំកំជប់ជុំគ្នាច្រើនពេកកាត់បន្ថយឲ្យខ្លះទៅហើយបាទបងប្អូនណាពេញចិត្តនៅវីដេអូមួយនេះកុំភ្លេចជួយ share ខ្ញុំបាទម្នាក់មួយផងបងប្អូនហើយបាទបងប្អូនណាបន្តបានចុច follow page ឬក៏ចុច subscribe channel YouTube កុំភ្លេចជួយចុចហើយខ្ញុំបាទម្នាក់មួយផងដើម្បីជាការលើកទឹកចិត្តក៏ដូចជាដើម្បីទទួលបាននៅមុខមហោបថ្មីថ្មីជាច្រើនបងប្អូន អាយគ something... hope... silent... even... anything... ្រឿងផ្សំបងប្អូនសម្រាប់ម្ហូបនេះគឺងាយៗសាមញ្ញៗទេបងប្អូនតែបងប្អូនធ្លាប់ហូបបងប្អូនដឹងហើយថាអ្នឹងឆ្ងាញ់គម្រិតណាណាជាតិហ្មងហើយខ្ញុំបាទក៏សូមជូនពរពុកម៉ែបងប្អូនជុបតែសេចក្តីសុខសេចក្តីចម្រើននិងរកទទួលទានមានបានគ្រប់ក្រំគ្រំគ្រួសារជាពិសេសនោះគឺទទួលបាននូវសុខភាពល្អហើយលុយច្រើនៗបងប្អូនសំខាន់មានលុយសំខាន់មានសុខភាពនឹងគឺល្អណាស់មិនថាជីវិតគ្រួសារស្នេហា បងប្អូនអីទេកណ្ណាគ្មានលុយកណ្ណាគ្មានអីនឹងគឺរៀងពិបាកឥឡូវបងប្អូនណានេះអាសတ်នឹងគេថាបើបានអសុទ្ធវាយកទៅហូបវាអាចជួយព្យាបាលស្អីគេផ្លូវដង្ហើមអីគេណាខ្ញុំមិនសូវដឹងមិនសូវច្បាស់ដែរបងប្អូនបកស្រាយបើមកខុសទៀតឡើយហើយសំខាន់គឺឆ្ងាញ់បងប្អូនអរគុណច្រើនបងប្អូនសម្រាប់ការតាមដានទស្សនារហូតដល់ចប់ហើយអរគុណបងប្អូនដែលបានតែងតៃជួយ share ណា โอเคบ๊ายบายបងប្អូនទាំងអស់គ្នាសុំមុតទៀតគឺឆ្ងាញ់មក